8-9ជារថយន្ត SUV 7កៅអីដ៏ប្រណិតគុណភាពស្តង់ដារអឺរ៉ុបនិងមានលក់នៅលើទីផ្សារឆាប់ឆាប់នេះហើយអភិបាលខេត្តតាកែវក្រុងរំលាយសហគមន៍មណ្ឌលទេសចរទន្លេបាទីក្រោយពីមានការរិះគន់ពីសំណាក់ភ្ញៀវទេសចរក៏ដូចជាប្រជាពលរដ្ឋតាក់ទងទៅនឹងការកីបន្លំភ្ញៀវអភិបាលខេត្តតាកែវបានដឹងការពីម្សិលមិញថាគេក្រុងរំលាយសហគមន៍មណ្ឌលទេសចរទន្លេបាទីនាពេលឆាប់ឆាប់នេះបានរកឃើញថាមានជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយនឹងការកេងបន្លំភ្ញៀវឯកឧត្តមឡាយវណ្ណៈបានថ្លែងថាឯកឧត្តមបានចាត់តាំងឲ្យលោកអុករីអភិបាលស្រុកបាទីបើកការស៊ើបអង្កេតចំពោះសំណុំរឿងនេះហើយបារម្ភឃើញថាបានប្រព្រឹត្តដោយការចោទប្រកាន់របស់ភ្ញៀវទេសចរនិងប្រជាពលរដ្ឋមែនឯកឧត្តមនឹងពិចារណាដើម្បីរំលាយសហគមន៍នេះចោលភ្លាមប្រតិកម្មរបស់អភិបាលខេត្តតាកែវបានកើតឡើងបន្ទាប់ពីមានភ្ញៀវទេសចរក៏ដូចជាប្រជាពលរដ្ឋបានបន្តការរិះគន់យ៉ាងជំរងចម្រាស់ទៅលើសហគមន៍មណ្ឌលទេសចរទន្លេបាទីថាបានប្រព្រឹត្តអំពើពុករលួយនិងកេងបន្លំប្រាក់ភ្ញៀវដែលមកកំសាន្តនៅទន្លេបាទីតាមសេចក្តីរាយការណ៍ថាភ្ញៀវដែលមកពិសាអាហារនៅទន្លេបាទីបើគិតតម្លៃអាហារអស់70,000ត្រូវបានគេសរសេរបន្ថែមក្នុងវិក័យប័ត្រអស់170,000ហើយបើសិនជាភ្ញៀវរកឃើញថាបើភ្ញៀវរកឃើញគេថាច្រឡំប្រពន្ធបន្តថាជាងនេះទៅទៀតនោះគឺគេឲ្យអ្នកមកទទួលកម្មង់មហូបផ្សេងតែអ្នកគិតលុយជាមនុស្សផ្សេងដែលកតានេះហើយបានធ្វើឲ្យភ្ញៀវទេសចរមកកាន់រមណីយដ្ឋានទន្លេបាទីធ្លាក់ចុះយ៉ាងគំហុកកាលពីឆ្នាំ2015កន្លងទៅនេះគូបញ្ជាក់ថាដោយសារតែបញ្ហាដូចគ្នានេះអាជ្ញាធរខេត្តតាកែវកាលពីឆ្នាំ2014កន្លងទៅបានដកសិទ្ធិគ្រប់គ្រងរមណីយដ្ឋានទន្លេបាទីចេញពីក្រុមហ៊ុនបាទីធួរ Development ដោយប្រកុលឲ្យសហគមន៍ប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងចំនួនវិញប៉ុន្តែនាពេលនេះបើសិនជាមានការដកហូតពីសហគមន៍នោះគេមិនដឹងថាតើរមណីយដ្ឋានទន្លេបាទីនឹងស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរឬក៏មានការដាក់ឲ្យដេញថ្លៃជាសាធារណៈឬយ៉ាងណានោះទេបាទរមណីយដ្ឋានទន្លេបាទីកញ្ញាសិទ្ធិធួរបានទៅហ៎ចាប់ទៅបាទអញ្ចឹងទេសម្រាប់អភិបាលខេត្តតាកែវគឺអាដាមឡាយវណ្ណៈក្រុងនិងរំលាយសហគមន៍មិនមែនរំលាយតំបន់ទេគឺរំលាយសហគមន៍ដែលកំពុងតែគ្រប់គ្រងរមណីយដ្ឋានទន្លេបាទីដោយសារតែមានការរិះគន់យ៉ាងជំរងចម្រាស់ពីប្រជាពលរដ្ឋក៏ដូចជាភ្ញៀវថាមានការលក់ថ្លៃពេកបាទដូចជាថាតម្លៃម្ហូបហ្នឹងគឺថ្លៃដោយកញ្ញារាំងសីបញ្ជាក់តាមអ្វីដែលយើងបានសរសេរនៅក្នុងអត្ថបទព័ត៌មាននេះគឺ70,000ដាក់170,000ហើយបើសិនជាភ្ញៀវតវ៉ាគាត់ថាច្រឡំចុះបច្ចេកដំភ្ញៀវបានតវ៉ាប្រកាសជាតាមហ្នឹងហើយបាទជាការពិតភ្ញៀវខ្លះគាត់បានពិនិត្យមើលនៅតម្លៃណាគាត់ឃើញនៅតម្លៃប៉ុណ្ណឹងគាត់បង់ជូនហើយអញ្ចឹងឲ្យភ្ញៀវខ្លះគាត់ឆ្ងល់គាត់មើលទៅស្អាប់តម្លៃលើសឬថាត្រីគាត់កំងមួយដាក់2អីអញ្ចឹងក៏មានដែរចា៎បាទអញ្ចឹងទេនេះហើយគឺជាបញ្ហាហើយបើសិនជាភ្ញៀវគាត់នៅតែបន្តការរិះគន់ហើយបើសិនជាសហគមន៍ដែលគាត់ទទួលបានការគ្រប់គ្រងតំបន់នេះនៅតែមិនមានការកែប្រែនៅតែមានការកេងបន្លំឬក៏យើងហៅថាកេងបន្លំណាកេងបន្លំភ្ញៀវអញ្ចឹងគឺធ្វើឲ្យភ្ញៀវលែងទៅកណាប់លែងទៅពួកគាត់នឹងហើយគឺជាអ្នកដែលខាត់បងធំធេងបំផុតហើយដោយអាដាមដូចជាសាព័ត៌មានក៏ដូចជាការជួលដំណឹងកន្លងមកធ្លាប់បានមានការដក
ការគ្រប់គ្រងកាលពី2014ពីក្រុមហ៊ុនមួយឲ្យមកខាងសហគមន៍ប្រជាពលរដ្ឋហ្នឹងគាត់ជាអ្នកគ្រប់គ្រងវិញដល់ពេលឥឡូវគាត់គ្រប់គ្រងគឺមានបញ្ហានេះអញ្ចឹងអភិបាលខេត្តពមៀនថានឹងមានការរំលាយសហគមន៍ហើយក៏យកអត់ទាន់ដឹងថាតើពេលដែលរំលាយសហគមន៍នឹងហើយយើងត្រូវដឹងថ្លៃឬក៏យ៉ាងម៉េចអាចថាធ្លាក់ដៃទៅលើខាងឯកជនទៀតឬក៏យ៉ាងណាយើងអត់ទាន់ដឹងច្បាស់ទេក៏ប៉ុន្តែបច្ចុប្បន្ននេះគឺកំពុងតែមានការរីកគន់យ៉ាងខ្លាំងអំពីបញ្ហាពុករលួយបញ្ហាពាក់ព័ន្ធទៅនឹងការលក់ថ្លៃពេកបាទដាក់តម្លៃហួសហេតុពេកអញ្ចឹងធ្វើឲ្យភ្ញៀវគាត់មានការរអ៊ូរទាំយ៉ាងខ្លាំងហើយទីបំផុតទៅគឺអ្នកដែលខាត់បងគឺជាអាជីវករក៏ដូចជាប្រជាសហគមន៍នៅតំបន់នោះតែម្ដងបាទចា៎ដោយសារតកាបញ្ហានេះហើយធ្វើឲ្យភ្ញៀវទេសចរដែលទៅលេងតំបន់នោះមានការធ្លាក់ចុះយ៉ាងគំហុកចា៎បាទជាការប៉ុណ្ណោះ